សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទមារ៉ាស្វាគមន៍មកកាន់វីដេអូ review ពីផលិតផលរបស់ក្រុម Newstar អូខេកាលពីវីដេអូមុនខ្ញុំបានធ្វើការ review ទៅលើផលិតផល speaker មួយ model ទីដំបូងគឺខ្ញុំធ្វើវីដេអូពាក់ព័ន្ធជាមួយនឹង speaker model នៃ62 Samsung របស់ក្រុមហ៊ុន Newstar មួយ model ទៅមកយើងធ្វើការ review ទៅលើផលិតផលមួយទៀតដែលមានឈ្មោះថា Super Speaker 11 and 13ថ្ងៃនេះខ្ញុំនឹងមក review ទៅលើផលិតផលមួយទៀតដែលជាប្រភេទ speaker ដូចគ្នា model 11 and 12ចង់ដឹងថាវាខុសគ្នាអីជាមួយនឹង Super 11 and 13បាទអូខេចង់ដឹងថាវាមានរូបរាងយ៉ាងណាយើងទៅមើល intro ទាំងអស់គ្នារបស់ speaker 11 and 12មួយនេះវាមានរូបរាងមិនខុសគ្នាប៉ុន្មាននោះទេជាមួយនឹងរបស់ speaker 11 and 13វាគ្រាន់តែបានធ្វើការផ្លាស់ប្ដូរនៅការរចនា mode សំឡេងការពារទៅលើឧបករណ៍ speaker របស់វាការផ្លាស់ប្ដូរនៅ routing ខ្យល់សំឡេងនិងការបន្ថែមជាមួយនឹង mixer បន្ថែមមួយគ្រាប់ទៀតរួមបញ្ចូលជាមួយនឹងបាស់សាប់ដែលមានសមត្ថភាពបញ្ចេញសំឡេងនៅកម្រិតដល់ទៅ 1200 W លើសពីបាស់ speaker 11 and 13អូខេអញ្ចឹងយើងមកនិយាយពីលក្ខណៈសម្បត្តិរបស់វាតែម្ដងសម្រាប់ bass speaker 11 and 12នេះវាមានរូបរាងធំជាង bass speaker 11 and 13បន្តិចតែវាបានរចនានៅម៉ូដសំឡេងរបស់វាបែបរៀបស្មើនិងសាច់ធំ bass តែម្ដងហើយនៅផ្នែកទាំងសងខាងនៃទូខ្លួនរបស់វាបានធ្វើការប្រាប់ប្រោនៅរូបរាងរុនបញ្ចេញខ្យល់របស់វាឲ្យទៅជាកន្លែងដៃសម្រាប់ងាយស្រួលក្នុងការលើកនិងធ្វើការប្រាប់ប្រោទីតាំងចំណែក mixer របស់វាវិញគឺថាវាមានរូបរាងប្លែកពី model 11 and 13គឺថាវាមានរូបរាងប្លែកបែបជាការ៉េវិញនឹងអាចឲ្យយើងធ្វើការដាក់បញ្ឈរវាជាប់ជាមួយនឹងដងដៃដែលវាបានភ្ជាប់មកជាមួយឬយើងក៏អាចធ្វើការដាក់អឹបជាប់ជាមួយនឹងបាសសាប់របស់វាក៏បានដែរបើយើងងាកមកមើលពីមុខងារប្រើប្រាស់របស់វាវិញគឺថាវាមិនមានអ្វីខុសគ្នាទៅនឹងបាស speaker model 11 and 13នោះទេទាំងមុខងារ Bluetooth មុខងារ FM modeUSB line mode និងមុខងារ memory card mode និងមុខងារការតភ្ជាប់ទៅនឹងឧបករណ៍ផ្សេងៗក៏ដូចជាកងមង្វិលសម្រាប់ធ្វើការសេរីទៅលើឧបករណ៍ប្រើប្រាស់ផ្សេងៗរបស់លោកអ្នកគឺថាវាគ្មានអ្វីខុសគ្នានោះឡើយទាំងការតភ្ជាប់រយៈចម្ងាយ Bluetooth ការតភ្ជាប់ microphone គឺដូចគ្នាទាំងអស់ក៏ប៉ុន្តែអ្វីដែលខុសគ្នានោះគឺត្រង់កម្រិតសំឡេងរបស់វាដែលវាមាននៅកម្លាំងសំឡេងរបស់វាខ្លាំងជាង model 11 និង13នឹងមានភាពខុសគ្នានៅរូបរាងមួយចំនួនដែលខ្ញុំបានធ្វើការ review នៅវីដេអូខាងលើអូខេអញ្ចឹងយើងសរុបមក bass speaker 11 and 12មួយនេះគឺវាមានកម្រិតសំឡេងវាខ្លាំងជាង bass model 11 and 13ហើយជាពិសេសគឺវាមានគុណភាពសំឡេង bass អុកលឺបានខ្លាំងជាង model 11 and 13ក៏ដូចជាការតបតបរវាងសំឡេង bass របស់វាទៅកាន់ bass មួយទៀតបានយ៉ាងងាយស្រួលតាមទាំងធូលនឹងការប្រើប្រាស់និងកាន់ភ្លើងបានយូរថែមទៀតផងដូច្នេះហើយប្រសិនបើលោកអ្នកទាំងអស់គ្នាកំពុងតែស្វែងរកនៅប្រភេទ sound system ដែលមានគុណភាពសំឡេងខ្លាំងធន់នឹងការប្រើប្រាស់ងាយស្រួលក្នុងការដំឡើងលោកអ្នកទាំងអស់គ្នាអាចធ្វើការពិចារណាបានជាមួយនឹង bass speaker super 11 and 12មួយនេះហើយចុងក្រោយខ្ញុំបាទមារ៉ាជួបគ្នានៅវីដេអូបន្ទាប់